The Best Burger มีรสชาติเฉงเฉียงเก๋និងមានគ្រប់រសជាតិ នៅព្រឹកថ្ងៃទី ប៉ុន្តែពេលស្ដាប់ពីគោលការណ៍ថ្មីរបស់ក្រសួងអប់រំ ក្រសួងអប់រំបានចេញគោលការណ៍ថ្មីចំនួន 4 ក្នុងស្រុកពីមរធ្វើជាសាលាគំរូក្នុងការអនុវត្តដែលគោលការណ៍ទី 1 គឺឲ្យខាងសាលាបង្រៀនបន្ថែមម៉ោងនៅថ្ងៃប្រហ័សចំនួន 5 សប្តាហ៍គិតចាប់ពីសប្តាហ៍ទី 3 នៃខែកុម្ភៈដល់សប្តាហ៍ទី 3 នៃខែធ្នូហើយតម្រូវឲ្យអាណាព្យាបាលសិស្សបង់ប្រាក់សម្រាប់ឧបត្ថម្ភគ្រូរយៈពេល 5 ថ្ងៃនេះថ្ងៃប្រហ័ស ហើយសប្តាហ៍បន្តបន្ទាប់ទៀតគឺរដ្ឋជាអ្នកបង់ចំនួនគោលការណ៍ទី 2 គឺតម្រូវឲ្យសាលាបង្រៀនសិស្សបន្ថែមម៉ោងនៅពេលរសៀលចំនួន 3 ម៉ោងទៀតគឺពីថ្ងៃច័ន្ទដល់ថ្ងៃសៅរ៍ដែលការរៀនថែមម៉ោងនេះគឺតម្រូវឲ្យអាណាព្យាបាលបង់លុយដែលតម្លៃគឺចរចាគ្នាជាមួយនឹងខាងសាលាហើយគោលការណ៍ទាំងពីរនេះសម្រាប់សិស្សដែលមានជីវភាពក្រីក្រនិងទទួលបានប័ណ្ណសមត្ថភាពឬប័ណ្ណក្រៃក្រគឺត្រូវបានអនុគ្រោះមិនចាំបាច់បង់ប្រាក់ទេ រីឯខាងអាណាព្យាបាលសិស្សបានលើកឡើងដោយគ្នាថាសម្រាប់គោលការណ៍ទី 1 ពួកគាត់ឯកភាពនឹងទទួលយកបានដោយព្រមព្រៀងគ្នាបង់ថវិកាឧបត្ថម្ភគ្រូដែលបង្រៀននៅថ្ងៃប្រហ័សរយៈពេល 5 ថ្ងៃស្មើនឹង 5 សប្តាហ៍ ពួកគាត់ឯកភាពគ្នាបង់ក្នុងមួយថ្ងៃ 500 រៀលសរុប 5 ថ្ងៃស្មើនឹង 2500 រៀលចំណែកគោលការណ៍ទី 2 ខាងអាណាព្យាបាលសិស្សមានការប្រកែកតវ៉ាខ្លាំងដោយខាងសាលាស្នើសុំឲ្យអាណាព្យាបាលសិស្សបង់ក្នុងសិស្សម្នាក់ចាប់ពី 30000 ទៅ 50000 រៀលក្នុងមួយខែប៉ុន្តែអាណាព្យាបាលភាគច្រើននាំគ្នាប្រកែកងាងដោយលើកឡើងថា ពួកគាត់មានជីវភាពខ្វះខាតគ្មានលទ្ធភាពទេព្រោះម្នាក់ៗសុទ្ធតែកូនច្រើនអ្នកខ្លះកូន បើឲ្យពួកគាត់បង់លុយគឺពួកគាត់គ្មានលទ្ធភាពទេដូច្នេះហើយទើបពួកគាត់ស្នើសុំឲ្យរាជរដ្ឋាភិបាលជួយដោះស្រាយបញ្ហានេះផងទោះជាយ៉ាងណាក៏ដោយលោក សេនវេសនានាយកសាលាបឋមសិក្សាបុណ្យរនីហ៊ុនសែនឧត្តមសមាគមបានបញ្ជាក់បន្ថែមថាគោលការណ៍ថ្មីទាំងពីរចំណុចនេះក្រសួងបានដាក់ចេញសម្រាប់អនុវត្តសាកល្បងប៉ុណ្ណោះហើយក្នុងពេលដែលផ្សព្វផ្សាយនេះបើខាងអាណាព្យាបាលសិស្ស មានលទ្ធភាពឬក៏បដិសេធមិនព្រមតាមក៏គេមិនបង្ខំដែរដែលមានន័យថាបើឪពុកម្ដាយសិស្សយល់ព្រមសាលាក៏បង្រៀនថែមម៉ោងទៅតែបើមិនយល់ព្រមក៏មិនបាច់រៀនដែរគួរបញ្ជាក់ផងដែរថាដោយមានការជជែកតវ៉ាមិនត្រូវគ្នាការប្រជុំត្រូវបានបញ្ចប់ ដោយខាងសាលាអះអាងថាសូមពេលដើម្បីពិភាក្សាគណៈគ្រប់គ្រងសាលាសិន ហើយនឹងមានការជូនដំណឹងទៅអាណាព្យាបាលសិស្សនៅពេលក្រោយ KFA គឺជាក្រុមហ៊ុនអចលនទ្រព្យឈានមុខគេនៅកម្ពុជា